ហ្នឹងហើយភាគច្រើនមនុស្សយើងតែងតែចូលចិត្តមើលផ្កាឃើញផ្កាស្អាតណាស់នាំគ្នាថតនាំគ្នាអីចឹងទៅនឹងឬក៏ទៅក្នុងសួនចឹងទៅយើងចូលចិត្តមើលនៅផ្កាច្រើននឹងផ្កាល្អចឹងទៅនាំគ្នាទៅថតហើយយើងចូលចិត្តមើលរឿងល្អល្អហ្នឹងរឿងផ្ការឿងអីហ្នឹងប៉ុន្តែយើងត្រូវរៀនមើលចំណុចល្អរបស់អ្នកដតីផងដែរជួនកាលអ្នកដតីគេធ្វើល្អជាច្រើននឹងកិច្ចការងារឬក៏ធ្វើអីផ្សេងផ្សេងគេជួយយើងមកកូកតែយើងអត់បានរៀនមើលចំណុចល្អរបស់គេទេមើលតែចំណុចណាដែលជាចំណុចគេធ្វើទៅមិនល្អយើងចូលចិត្តមើលហ្នឹងហើយបើយើងចូលចិត្តមើលចំណុចល្អរបស់អ្នកដតីគឺមិនងាយទេដូចជាមើលផ្កាមើលអីគេចូលចិត្តមើលផ្កាវាល្អវាស្អាតផ្កាកុលាបផ្កាស្បៃរឿងផ្កាអីចឹងទៅយើងមើលទៅអូល្អតែដល់ពេលមនុស្សបើកាលណាគេធ្វើទៅវាមានចំណុចខ្លះធ្វើវាវាមិនមែនជាព្រះអរហន្តអីឬក៏ថាធ្វើទៅវាមិនមែនត្រូវតែចិត្តយើងទាំងអស់អីហ្នឹងពីមួយថ្ងៃមួយថ្ងៃហ្នឹងវាមានខ្លះទៅគឺថាគ្នាធ្វើទៅដោយការផ្លៀងផ្លត់ស្មារតីអីចឹងទៅធ្វេសប្រហែសទៅប្រមាទទៅមួយថ្ងៃមួយថ្ងៃហ្នឹងជួនកាលវាខុសតែបន្តិចចឹងយើងចាប់យកចំណុចអាក្រក់របស់គេនឹងបាត់ទៅហើយណាចឹងទៅយើងមើលអ្នករស់នៅជំនាញខ្លួនឬក៏ថាអ្នកធ្លាប់មានឧបការៈគុណជាពិសេសរស់នៅជាមួយម៉ែឪហ្នឹងមើលមិនឃើញចំណុចល្អរបស់ម៉ែឪទៅទៀតណាសត្វតែម៉ែហ្នឹងអាក្រក់ឪហ្នឹងអាក្រក់មិនយកចិត្តទុកដាក់ខ្លួនទេនឹងស្រឡាញ់កូនបងស្អប់ខ្ញុំនឹងកូនប្អូនឬក៏ថាស្រឡាញ់កូនបើស្អប់កូនបងអត់ស្រឡាញ់ខ្ញុំទេឃើញទេអញ្ចឹងយើងមើលចំណុចអាក្រក់របស់អ្នកមានគុណទៅទៀតណាអញ្ចឹងมันល្អទេយើងរៀនមើលចំណុចល្អណាដែលគេមានហ្នឹងហើយគុំយករឿងអាក្រក់អាក្រក់អ្នកដតីហ្នឹងយកមកជាការសម្លឹងទៅចាប់ទោសអស់ដំណើរហើយខ្លាយទៅជាមិនមើលមកគេទៅទៀតណាហ្នឹងឃើញគេធ្វើខុសប៉ុន្តែត្រង់ដែលកំហុសរបស់ខ្លួនឯងត្រង់ដែលចំណុចអាក្រក់របស់ខ្លួនឯងមើលអត់ឃើញទេហើយណាអញ្ចឹងបានយើងមានភ្នែកគឺយើងរៀនមើលឲ្យបានល្អណារៀនមើលឲ្យបានល្អហ្នឹងហើយយើងឃើញរឿងអាក្រក់អ្នកដតីវាជារឿងរបស់គេរឿងប្រគុណម្ចាស់ធ្វើវាជារឿងរបស់លោកបាបរបស់លោកហ្នឹងណាតែដល់ពេលយើងវាអត់ចេះមើលវាទៅជាទាញបាបដែលលោកបាបហើយយើងនឹងវាទាញមើលថាគេធ្វើអាក្រក់ហើយយើងមកខឹងគេដែរណាឃើញទេរឿងអីដែលយើងឆ្លាតអត់ទេអញ្ចឹងយើងរៀនមើលដូចយើងមើលផ្កាមើលអីចឹងឲ្យវាទៅជារឿងល្អទៅរឿងអាក្រក់របស់គេយើងបើអាចជួយបានប្រាប់ទៅបើតាជួយមិនបានទេរឿងហ្នឹងវាជារឿងរបស់គេរឿងអីដែលយើងត្រូវទៅខឹងរឿងអីដែលយើងត្រូវមិនមើលមុខគេមិនសោចមិនញញឹមរើសអើងគេអាហ្នឹងវាអត់ទេនឹងយើងត្រូវគិតថារឿងទោសរបស់គេបុគ្គលណាប្រព្រឹត្តអ្នកនោះជាអ្នកទទួលរឿងល្អមិនល្អតែដល់ពេលយើងអត់បានទៅមើលអញ្ចឹងយើងមើលតែចំណុចអាក្រក់របស់គេហ្នឹងវាស្អប់ទាំងគេខឹងទៀតរហូតដល់វាកើតចិត្តអកុសលខ្លួនឯងទៅវិញឃើញទេអញ្ចឹងយើងរៀនមើលដូចជាយើងមើលផ្កាអញ្ចឹងមើលឃើញអ្នកដតីល្អល្អទៅគុំយកអាចំណុចតិចតួចអីចឹងទៅយើងយកមកនិយាយអស់ទំទោះកាត់ទោះអស់ដំណើរអីចឹងទៅມັນល្អអញ្ចឹងបាន
ព្រះលោកសំដែងថាឲ្យយើងឬក៏ឲ្យយើងមានភ្នែកហ្នឹងយើងຕົកមើលអីຕົកមើលនៅរឿងល្អល្អហើយបើមានសក្តិជាក៏ຕົកស្ដាប់រឿងល្អល្អបើមានមាត់ក៏ຕົកតែនិយាយរឿងល្អល្អគុំចូលចិត្តនិយាយរឿងអាក្រក់ឃើញហើយអ្នកដតីឲ្យយើងយកទៅពិពណ៌នានឹងឲ្យគេខាតប្រយោជន៍ទៅទៀតប្រាប់មិត្តភ័ក្ដិប្រាប់អីណាណីថាគុំទៅសែបគប់ពីអីមនុស្សមិនល្អហ្នឹងឃើញចំណុចគេតិចតួចហ្នឹងវាអាចទៅជាការនិយាយបំបីបំបាក់មិនឲ្យគេនឹងឯងរាប់អានទៅទៀតហ្នឹងវាមានចិត្តអាក្រក់អញ្ចឹងណាមនុស្សយើងហ្នឹងអញ្ចឹងមើលដោយសេចក្តីល្អហើយនិយាយដោយសេចក្តីល្អជាមួយអ្នកដតីមិនមែនទៅនិយាយប្រាប់ពីនេះពីនោះអ្នកនោះមិនល្អទេគុំទៅរាប់អានអូអ្នកនោះធ្វើអញ្ចឹងមិនត្រឹមត្រូវទេអឺណាអញ្ចឹងយើងឲ្យគេសង្កេតគេពិនិត្យពិចារណាខ្លួនគេទៅយើងត្រូវសិក្សាហ្វឹកហាត់អប់រំមើលនៅក្នុងចំណុចល្អរបស់អ្នកដតីឃើញទេឲ្យបានច្រើនទៅជៀសវាងការដែលយើងមើលឲ្យកើតបាបកើតអកុសលនិងដល់ការឃើញកំហុសរបស់គេយកមកខឹងខ្លួនឯងអាហ្នឹងមិនល្អទេបងអញ្ចឹងស្មារតីសូមលើកយកមកអញ្ចឹងថាយើងរៀនមើលចំណុចល្អរបស់គេពេលដែលយើងមើលផ្កាអញ្ចឹងយើងឃើញផ្កាវាស្អាតដល់ពេលអាចំណុចអ្នកដតីគេធ្វើអាក្រក់បន្តិចបន្តួចយើងចូលចិត្តមើលចូលចិត្តយកទៅនិយាយរឿងអាក្រក់អ្នកដតីគេរឿងអីអូអញ្ចឹងវាកើតចិត្តមិនល្អសៅមកខ្លួនឯងហ្នឹងអញ្ចឹងស្មារតីសូមលើកយកមកប៉ុណ្្នឹងឯងបងសូមបុរសស័ក្តិអនុមោទនា